បាទសូមជម្រាបសួរដល់លោកអ្នកបងប្អូនសាជាថ្មីសម្រាប់ថ្ងៃនេះខ្ញុំបាននាំយកបទចម្រៀងខ្លីៗងាយៗស្រួលៗសម្រាប់លោកអ្នកបងប្អូនដែលជាវសៀវភៅចម្រៀងរបស់លោកគ្រូសោមរិទ្ធីដែលលោកគ្រូបានរៀបរៀងបាទជាថ្នាក់បឋមសិក្សាមានវល់1វល់2ហើយសម្រាប់លោកអ្នកបងប្អូនដែលជាវហើយទិញយកទៅនោះយកទៅរៀនបន្ថែមសម្រាប់បទចម្រៀងខ្លះលោកអ្នកបងប្អូនមិនទាន់ចេះលេងទៅមិនទាន់ពីរោះបាទនៅមានការខ្វះខាតបាទសម្រាប់ខ្ញុំសាលា Moharith Music School បាទខ្ញុំសូមណែនាំបង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបលេងបទចម្រៀងផ្សេងបាទសម្រាប់ថ្ងៃនេះខ្ញុំបាននាំមកយកបទចម្រៀងស្វាយចន្ទទីនៅក្នុងសិភៅបទចម្រៀងរបស់លោកគ្រូសោមរិទ្ធីវល់1ហើយនៅក្នុងទំព័រទី16 17ហើយលោកអ្នកបងប្អូននឹងឃើញបទចម្រៀងទី4បាទគឺបទស្វាយចន្ទទីនៅក្នុងបទចម្រៀងស្វាយចន្ទទីនេះលោកគ្រូបានរៀបរៀងសរសេរឡើងដោយងាយស្រួលសម្រាប់អ្នកដែលទៅនឹងរៀនឬក៏អ្នកដែលកំពុងហាត់រៀនលេងដោយខ្លួនឯងនៅតាមគេហដ្ឋានក៏ដូចជាបានជាវទិញសិភៅពីខ្ញុំបាទពីសាលា Moharith Music School យកទៅហាត់រៀននោះលោកអ្នកបងប្អូនខ្លះបានមិនទាន់យល់របៀបក្នុងការមើលអក្សរភ្លេងរបៀបក្នុងការដាក់អាគ័រនៅក្នុងបទចម្រៀងនៅឡើយទេអញ្ចឹងខ្ញុំសូមបង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបក្នុងការមើលនៅក្នុងសិភៅនេះបាទអញ្ចឹងបទចម្រៀងដែលលោកគ្រូបានរៀបរៀងបទស្វាយចន្ទទីនេះប្រហែលជាលោកអ្នកបងប្អូនបានឮរួចមកហើយបទស្វាយចន្ទទីបាទឲ្យទៅឮទៅបទស្វាយចន្ទទីគឺប្រហែលជាលោកអ្នកបងប្អូនអាចច្រៀងបានទៅទៀតបាទយើងមានទំនុកច្រៀងបាទអោស្វាយចន្ទទីអ្នកប្រុសបងហើយបែកមែកសាខាបាទលោកអ្នកបងប្អូនអាចយកទៅហាត់ច្រៀងបានទៀតបាទអញ្ចឹងសភៅនេះលោកគ្រូបានបំពេញរៀបចំបានយ៉ាងល្អប្រសើរមែនទែនបាទសម្រាប់លោកអ្នកបងប្អូនដែលស្រឡាញ់ចូលចិត្តលេងទៅលើឧបករណ៍បែបមុខវិជ្ជាថ្នាក់អកដងហើយសភៅនេះយើងមិនមែនសម្រាប់តែមុខវិជ្ជាថ្នាក់អកដងទេលោកអ្នកបងប្អូនដែលរៀនហ្គីតាបាទហ្គីតាសាំលោកអ្នកបងប្អូនក៏អាចយកទៅហាត់រៀនបានដូចគ្នាផងដែរតែត្រង់ថាខុសបច្ចេកទេសម្រៀមដៃបាទខុសបច្ចេកទេសម្រៀមដៃក្នុងការលេងតែប៉ុណ្ណោះទេអញ្ចឹងនៅក្នុងបទចម្រៀងនេះលោកអ្នកបងប្អូននឹងឃើញអ្វីដែលលោកគ្រូបានសរសេរនេះគឺมันបានពេញលេងទៅលើបទចម្រៀងដើមនោះទេតែឡែកគឺយើងសរសេររៀបរៀងបែបងាយស្រួលលោកអ្នកបងប្អូនក្នុងការហាត់រៀនលេងអញ្ចឹងយើងមានការចាប់ផ្ដើម introduction ហើយយើងច្រៀងបាទអោស្វាយចន្ទទីនារីអូនហើយបាយមេសាខាអញ្ចឹងលោកអ្នកបងប្អូននឹងឃើញសញ្ញាហើយយើងនឹងត្រឡប់សញ្ញា repeat សាដានឡើងវិញត្រឡប់លេងម្ដងទៀតប៉ុន្តែលោកអ្នកបងប្អូនអាចនឹងដឹងថាបទនឹងច្រៀងប្រមាណចប់មានវគ្គ1វគ្គ2វគ្គ3វគ្គ4វគ្គ solo អីចឹងទៅលោកអ្នកបងប្អូនអាចលេងទៅតាមអ្វីដែលយើងនេះតែដោយឡែកសញ្ញាឬក៏អ្វីដែលលោកគ្រូរៀបចំនេះគឺបែបងាយស្រួលសម្រាប់លោកអ្នកបងប្អូនលេងទេបាទអញ្ចឹងបទចម្រៀងនេះគឺចង្វាក់រាំវង់បាទហើយលោកគ្រូបានបញ្ជាក់ថាបទនេះគឺតុង sol major ដូចជាមេរៀនដែលខ្ញុំបានបញ្យល់លោកអ្នកបងប្អូនคลิปមុនមកហើយដើម្បីក្នុងការសម្គាល់ទៅលើតុងបទចម្រៀងអញ្ចឹងលោកអ្នកបងប្អូននឹងឃើញសញ្ញា DS មួយឬក៏ sharp មួយនៅពីមុខ clay ដើម្បីយើងអាចសម្គាល់ថាបទហ្នឹងគឺតុងអ្វីមួយទី2លោកអ្នកបងប្អូននឹងឃើញអាគ័រដែលស្ថិតនៅក្នុងមួយមើលជាបាទខ្មែរយើងហៅថាមកបន្ទប់នោះលោកអ្នកនឹងអាចយល់ពីរបៀបនៃការចាប់អាគ័រហើយសញ្ញាដែលបង្ហាញឲ្យយើង repeat ចំនួនប្រមាណដងហើយត្រឡប់មកតាមសញ្ញានឹងវិញហើយយើងនឹងបញ្ចប់អញ្ចឹងខ្ញុំសូមបង្ហាញទៅលើអាគ័រសម្រាប់លោកអ្នកដែលចាប់អាគ័ររៀននឹងការចាប់អាគ័រដំបូងសិនគឺយើងបង្ហាញទៅលើអាគ័រ sol បាទអាគ័រ sol major ហេតុអីបានជាខ្ញុំប្រើម្រាមដៃទី5ទី3ទី1បាទខ្ញុំចង់បង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការដាក់ម្រាមដៃក្នុងការចាប់អាគ័រលោកអ្នកបងប្អូនខ្លះបង្រៀនឲ្យគេលេងអាគ័របែបនេះប្រសិនបើយើងចុចទៅខ្ទង់វាអត់ខុសទេសម្លេងมันលើឲ្យយើងដឹងថាវាជាអាគ័រណាមួយទៅហើយប៉ុន្តែលោកអ្នកបងប្អូនបាទអញ្ចឹងគេមិនណែនាំឲ្យយើងប្រើម្រាមដៃ1 2 3នោះទេបាទដោយសារម្រាមដៃទី1មេដៃទី2ទី3ទី4ទី5គឺគេមានក្បួនក្នុងការលេងក្នុងការប្រើប្រាស់ម្រាមដៃប្រសិនបើបងប្អូនចាប់ត្រឹមតែ3អាគ័រគេលើកទឹកចិត្តឲ្យលោកអ្នកបងប្អូនចាប់នៅក្នុងម្រាមទី1ទី3ទី5ឬក៏យើងបញ្ច្រាស់ម្រាមគឺ5 3 1ហេតុផលអីបានជាយើងលើកទឹកចិត្តឲ្យការលេងចាប់អាគ័របែបដូចនេះប្រសិនបើយើងលេង3សំឡេងគឺយើងគ្រាន់តែដាក់ដៃចូលទៅវាស្មើនឹងអាគ័រមួយបាត់ហើយ
បាទប្រសិនបើលោកអ្នកបងប្អូនចាប់អាក័រ3ខ្ទង់តែចាប់ម្រាម1 2 3បែបនេះវាមិនខុសសំឡេងហើយវាក៏មិនខុសអាក័រដែរប៉ុន្តែវាខុសម្រាមដៃយើងប្រើបែបនេះលុះត្រាតដែលយើងប្រើចាប់ពី4ខ្ទង់ឬក៏យើងចាប់ពី5ខ្ទង់ឡើងទៅមានថាយើងអាចប្រើអាក័រដល់សេតណាអាក័រទី7អាក័រទី9ឬអាក័រទី11អញ្ចឹងប្រសិនបើលោកអ្នកបងប្អូនចាប់អាក័របែបនេះខ្ញុំគិតថាលោកអ្នកបងប្អូនចាប់អាក័រមិនខុសទេតែម្រាមដៃលោកអ្នកបងប្អូនប្រហែលជាខុសហើយសូមលើកទឹកចិត្តដល់លោកគ្រូដែលបង្ហាត់បង្រៀនសិស្សតាមបង្ហាញទៅតាម YouTube សូមឲ្យមានបច្ចេកទេសឲ្យបានត្រឹមត្រូវទៅតាមក្បួនខ្នាតទៅតាមបច្ចេកទេសពីព្រោះយើងរៀនទៅតាមក្បួនបើក្បួនហ្នឹងមិនមែនយើងជាអ្នកបង្កើតទេគឺយើងរៀនទៅតាមក្បួននៃអន្តរជាតិមានន័យថាគេក៏លេងអញ្ចឹងយើងក៏លេងអញ្ចឹងដែរមានន័យថាគឺគេបង្ហាញលើកទឹកចិត្តឲ្យលេង1 3 5បាទលក្ខណៈក្នុងការចាប់អាក័រគេឲ្យយើងចាប់ម្រាមទី1ម្រាមទី3ម្រាមទី5ឬក៏បើអាចនិយាយថាខ្ទង់ទី1ខ្ទង់ទី3ខ្ទង់ទី5លក្ខណៈក្នុងការបង្កើតអាក័រក៏ដូចជាការចាប់អាក័រដែរអានេះខ្ញុំសូមលើកទឹកចិត្តដល់លោកគ្រូស្អែកផ្សេងសាលាផ្សេងទៀតក្នុងការបង្ហាត់បង្ហាញឬក៏បណ្ដុះបណ្ដាលទៅតាមជំនាញភាសាភ្លេងសូមឲ្យមានទៅតាមបច្ចេកទេសនៃភាសាភ្លេងឬក៏លោកអ្នកបងប្អូនបានបញ្ចប់នៃសាលាមហាវិទ្យាល័យតន្ត្រីសូមយកតាមក្បួនខ្នាតនៃសាលាមហាវិទ្យាល័យតន្ត្រីក្នុងការបង្ហាត់បង្ហាញក្បួនតែមួយបាទភាសាតែមួយបច្ចេកទេសតែមួយបាទងាយស្រួលដល់លោកអ្នកបងប្អូនយើងឯទៀតដែលគាត់ហាត់រៀនហើយគាត់ស្វែងយល់ឲ្យវាទៅតាមក្បួនខ្នាតជាអន្តរជាតិតែមួយបាទទាំងអស់នេះគឺជាអន្តរជាតិតែមួយជាតិសាសន៍ណាក៏គេប្រើគេនិយាយគេបញ្យល់ទៅតាមបែបក្បួនខ្នាតទៅតាមអន្តរជាតិដែរតែត្រោះខុសតែត្រង់តែភាសាតែប៉ុណ្្នឹងទេបាទសូមអរគុណអញ្ចឹងខ្ញុំសូមចូលមកក្នុងមេរៀនយើងវិញអញ្ចឹងរបៀបក្នុងការបត់ស្វាយចន្ទទីលោកគ្រូក៏បានណែនាំឲ្យយើងយល់ពីការប្រើប្រាស់ទៅលើម្រាមដៃទី2លោកគ្រូបានសរសេរភាសាឡាតាំងបាទ D E D G E D B អីចឹងទៅឬក៏អានជាភាសាD E ជាភាសាបែបយ៉ាងម៉េចក៏បានប៉ុន្តែនេះជាភាសាឡាតាំងបាទអញ្ចឹងយើងអានភាសាបែបភាសាភ្លេងក៏បានគេហៅថាសូរស័ព្ទបែបជាសំឡេងគេហៅថា Do Re Mi បាទ Re mi re sol mi re si re la sol mi sol re si sol បាទអញ្ចឹងម្រាមដៃបើយើងអាចប្រៀបម្រាមដៃ Re ni re na ni na ni na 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 ne na ne ហើយបើយើងចូលអោស្វាយចន្ទទីនារីអូនណាមេសាខាធ្វើបនកាណាណាបាទអញ្ចឹងខ្ញុំអាចលេងឲ្យលោកអ្នកបងប្អូនម្ដងទៀតតាមរយៈ metronome បាទខ្ញុំអាចយក metronome ហើយខ្ញុំលេងឲ្យលោកអ្នកបងប្អូនឃើញម្រាមដៃទៅតាមណោតអញ្ចឹងលោកអ្នកបងប្អូនអាចមើលឃើញណោតជាក់ស្ដែងហើយខ្ញុំអាចលេងឲ្យលោកអ្នកបងប្អូនទៅតាមវិភាគហើយស្ដាប់ទៅតាមអ្វីដែលយើងជាឯកសារបាទអញ្ចឹងបាទតំពោ120បាទ1 2 3 4 1 2 3 4បាទយើងរៀបភីឡើងទៅលើវិញស្ងាត់ បាទតោះនេះលោកអ្នកបងប្អូនបាទនេះគឺខ្ញុំបានបង្ហាញទៅលើម្រាមដៃប៉ុន្តែសម្រាប់លោកអ្នកបងប្អូនខ្លះគាត់ថាអូលោកគ្រូអើយខ្ញុំម្រាមដៃខ្ញុំដូចជាឆ្កងដូចជារឹងពិបាកហាត់នឹងការលេងតាមម្រាមដៃដែលលោកគ្រូបានរៀបចំណាស់អញ្ចឹងលោកអ្នកបងប្អូនអាចសេរីភាពក្នុងការប្រើម្រាមដៃបាទ
តែបើសិនបើលោកអ្នកបងប្អូនព្យាយាមលេងទៅតាមម្រាមដៃដែលយើងបានរៀបចំជូនវាហាក់បីដូចជាត្រូវ position ត្រូវទីតាំងដែលយើងឲ្យបងលោកអ្នកបងប្អូនលេងវាហាក់បីដូចជាបើវាស្ថិតនៅក្នុងអាគ័រទេស្ថិតនៅក្នុងតុងសល់អញ្ចឹង melody លោកអ្នក solo ហ្នឹងគឺវាស្ថិតនៅក្នុង scale ឬក៏អាគ័រសល់បាទអញ្ចឹងលោកអ្នកបងប្អូនអាចនឹងយល់ពីរបៀបនៃការលេងបទចម្រៀងនេះអាគ័រដែលខ្ញុំបានបង្ហាញបងប្អូន sol major ពេលដែលយើងចុច mi minor ពេលដែលយើងចូលមកអាគ័រ sol major វិញបាទបទចម្រៀងនេះមិនអាគ័រច្រើនទេដូចជាអាគ័រ la minor យើងបដូរម្រាមដៃបាទអាគ័រ re major អាគ័រ sol major បាទអញ្ចឹងម្រាមដៃរបស់យើងគឺយើងមិនអត់ចាំបាច់ប្រើអញ្ចេះច្រើនទេលោកអ្នកបងប្អូនប្រហែលជានឹងអាចខុសបច្ចេកទេសលោកអ្នកបងប្អូនប្រើអញ្ចេះបាទពេលខ្លះយើងបាទបើសិនបើលេង4អាគ័រ4ខ្ទង់លោកអ្នកអាចប្រើបែបអញ្ចេះឬក៏លេងលក្ខណៈបែបអញ្ចេះប៉ុន្តែសូមព្យាយាមហាមមិនឲ្យប្រើម្រាមដៃបែបលក្ខណៈលេង3សំឡេងគឺបែបម្រាម1 2 3នោះទេបាទអញ្ចឹងខ្ញុំសូមលើកយកចង្វាក់បែបរំវង់បាទចង្វាក់រំវង់បាទលបឿនគឺចង្វាក់រំវង់ជាទូទៅគេហៅថាចង្វាក់ separate មានថាខ្មែរយើងអាចប្រើថាជាចង្វាក់សេកាត់ឬក៏យើងអាចនិយាយថាចង្វាក់4ដែរប៉ុន្តែ4យើងរាប់លឿនមានថា1 2 3 4 1 2 3 4បាទយើងមិនអាចរាប់ចង្វាក់4យឺតទេអញ្ចឹងចង្វាក់ separate មានន័យថាគឺចង្វាក់គុណនឹង2ឬក៏យើងអាចថាចង្វាក់2លើ2ក៏បានដែរបាទសម្រាប់លោកអ្នកបងប្អូនសំយល់ណាបាទសម្រាប់លក្ខណៈក្នុងការយល់ពីថាស្អីគេទេសេកាត់ឬក៏ពាក្យសាប្រាថា separate គឺវាស្មើនឹងចង្វាក់2លើ2បើយើងរាប់2 1 2 1 2 1 2តែបើយើងរាប់1 2 3 4ប៉ុន្តែយើងរាប់លឿន1 2 3ប៉ុន្តែវាលឿនជាង2ដងបាទអញ្ចឹងខ្ញុំនឹងយកចង្វាក់រំវង់ហើយខ្ញុំបើក A C M P ពាក្យពេចន៍ហៅថា accompaniment លក្ខណៈក្នុងការលេងអាគ័រដៃឆ្វេងបាទគេលោកអ្នកបងប្អូននឹងឃើញអញ្ចឹងខ្ញុំនឹងបង្ហាត់លោកអ្នកបងប្អូនរបៀបលេងបទចម្រៀងបទស្វាយចន្ទទីខ្ញុំយកសំឡេង accordion បាទបាទអញ្ចឹងខ្ញុំយកចង្វាក់រំវង់លោកអ្នកបងប្អូនខ្ញុំចុច synchro start ដើម្បីក្នុងការលក្ខណៈ stand by អញ្ចឹងខ្ញុំមកចូល1 2 3 4បាទអញ្ចឹងលោកអ្នកបងប្អូនចង្វាក់លបឿន140អាចនឹងលឿនអញ្ចឹងលោកអ្នកបងប្អូនអាចរៀបរៀងលេងយ៉ាងម៉េចឲ្យយឺតជាងនឹងក៏បានបាទអញ្ចឹងខ្ញុំអាចទម្លាក់ត្រឹមតែ120បានហើយកុំឲ្យលោកអ្នកបងប្អូនលឿនពេកបាទ1 2 3 4អូខេលោកអ្នកបងប្អូននេះគឺជារបៀបអ្វីដែលខ្ញុំចង់បង្ហាត់លោកអ្នកបងប្អូនក្នុងការលេងបទចម្រៀងមួយងាយស្រួលសម្រាប់បទចម្រៀងបទស្វាយចន្ទទី
បាទសម្រាប់លោកអ្នកបងប្អូនដែលបានជាវសភៅនេះទៅហើយមិនទាន់យល់ពីរបៀបលេងអញ្ចឹងខ្ញុំព្យាយាមបញ្យល់លោកអ្នកបងប្អូនឲ្យយល់លេងបទចម្រៀងខ្លះៗប៉ុន្តែខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនឲ្យយល់ប្រសិនបើលោកអ្នកបងប្អូនគ្រាន់តែទិញសៀវភៅបទចម្រៀងនេះយកទៅហាត់លេងខ្ញុំគិតថាវាអាចជាផលលំបាកមួយសម្រាប់ក្នុងការហាត់រៀនលេងពីព្រោះនេះជាសៀវភៅចម្រៀងមិនមែនជាសៀវភៅមេរៀនដើម្បីបង្រៀនលោកអ្នកបងប្អូនឲ្យយល់ពីរបៀបក្នុងការអានអក្សរភ្លេងឲ្យយល់ពីបច្ចេកទេសរបៀបក្នុងការលេងអកកណ្ដងនោះទេអញ្ចឹងលើកទឹកចិត្តលោកអ្នកបងប្អូនឲ្យមានសៀវភៅមេរៀនជាមួយបាទមានន័យថាយើងមានមេរៀនយើងមានសៀវភៅបទចម្រៀងអញ្ចឹងពីរហ្នឹងវាអាចឆ្លងឆ្លើយគ្នាការឆ្លុះបញ្ចាំងរបៀបលោកអ្នកបងប្អូនយល់ពីរបៀបក្នុងការមើលអក្សរភ្លេងមើលអក្សរហើយយកមេរៀនហ្នឹងមកលេងនៅក្នុងបទចម្រៀងអញ្ចឹងជាទូទៅខ្ញុំតែងតែលក់សៀវភៅទាំងមេរៀនសៀវភៅបទចម្រៀងទាំងអស់វា4ក្បាលបានថាមេរៀន2ក្បាលសៀវភៅបទចម្រៀង2ក្បាលដែរអញ្ចឹងមួយសេតហ្នឹងគឺ4ក្បាលអញ្ចឹងសម្រាប់លោកអ្នកបងប្អូនដែលតែងតែជាវតែងតែទិញទៅតាមបណ្ដាខេត្តផ្សេងៗក៏ដូចជាលោកអ្នកបងប្អូនបានមកជាវនៅតាមសាលាខ្ញុំគឺខ្ញុំតែងតែលក់4ក្បាលដើម្បីលើកទឹកចិត្តលោកអ្នកបងប្អូនឲ្យយល់ពីរបៀបមើលភាសាឬក៏អាហារអក្សរភ្លេងឈានមកដល់លោកអ្នកបងប្អូនអាចរៀនលេងបទផ្សេងដោយខ្លួនឯងបាទហើយបើមានចម្ងល់អីផ្សេងទៀតលោកអ្នកបងប្អូនអាច comment ក៏ដូចជា call មកក្នុង channel លើខ្ញុំក៏ដូចជាសាលាយើងខ្ញុំឬក៏មកទទួលនូវសេវាកម្មការបណ្ដុះបណ្ដាលការបង្រៀនទៅលើជំនាញអកកណ្ដងដូចជាជំនាញឧបករណ៍ផ្សេងផងដែរបាទនៅពេលនេះខ្ញុំសូមអរគុណច្រើនសម្រាប់លោកអ្នកបងប្អូនដែលបានគាំទ្រនៅ channel របស់ខ្ញុំបាទ Moharith Music School អញ្ចឹងលោកអ្នកបងប្អូនអាចស្វែងរកបទចម្រៀងផ្សេងទៀតសម្រាប់លោកអ្នកក្នុងការឲ្យបង្ហាញឲ្យខ្ញុំម៉ាត់លេងបង្ហាញលោកអ្នកបងប្អូនក្នុងការលេងបទចម្រៀងបាទហើយបាទសូម like and subscribe share នៅបទចម្រៀងនេះសម្រាប់លោកអ្នកបងប្អូនឯទៀតដែលគាត់តែងតែចង់យល់ស្វែងយល់ចេះផងដែរហើយមិនដឹងថាស្វែងរកក្នុង channel ណានោះទេសូមលោកអ្នកបងប្អូនបាន share subscribe ហើយចុចសញ្ញាកណ្ដឹងហើយដើម្បីងាយស្រួលពេលព័ត៌មានដែលខ្ញុំបានបង្ហោះចេញនោះលោកអ្នកបងប្អូនបានទទួលព័ត៌មាននេះមុនគេបាទសម្រាប់ពេលនេះខ្ញុំ Moharith Music School សូមថ្លែងអំណរគុណលោកអ្នកបងប្អូនហើយសូមជម្រាបលាផងដែរបាទសូមអរគុណ